របស់សម្ពន្ធជីវជនបណ្ឌិតនៃការប្រកួតលក្ខណៈមកហ្វាយសម្រាប់កីឡាករទាំងពីរតាមចាប់បោលត្រូវបាល់ណាបន្ទាប់នេះកវៃចំកណ្ដាលការទីក្នុងពេលនៃការប្រកួតកីឡាករប្រាំបានកែងកណ្ដាលដៃជំពុំជឿវិទ្យាការចាប់ផ្លេផងដែរបាទសង្គមគ្នាមួយសិនប្រាំមួយនាទីចាប់ដើមបោះជើងឆ្វេងទៅមួយពីបារុងឆៃបារុងឆៃទីទីល្អណាស់បាទទៅទៅអាលហូនទីនេះណាមកហើយយកដល់តាប់ខាងណាយ៉ាងណីទេបសកាទៅទីបាទអេបោះមកមកជើងសំរេចទីបាទណាតាបងលោកលោកតាបងដៃណាពីណាអត់ណាតាជួយត្រង់ពីកណ្ដាលក្នុងរងស្នាបោះពីនេះតាពីរឆៃរំចាំនេះនេះលោកប៉ាសមឿនមានតរកលាការទី2ហើយទី1បាទនៅតែវាយចាក់ឈ្នះដល់រីងខ្លួនលោកឆៃលោកពេជ្រស្ដាប់ដែរដៃអ្នករបស់វិស្នាស្រាប់ទូកទូលវិញតែជួយមកស្នាពេជ្រក្រាំឡាក់ចោតទៅជើមកពីលោកឆៃថាលោកស្នាមកប្រសើរខ្លួនទៅផងរត់ពេជ្រតាមខ្លួនតែដាក់មួយដៃបាទមានលោកឆៃពីវិស្នាតែត្រង់មកវិស្នាបីទីកន្លងមកដែរហើយតែតាមរបស់វិស្នាវិស្នាមកឯងមកឯនេះតែមិនចាប់គូដៅបោះគូជើងមកទៅរុកឆៃតួតើមកនេះអូមិនជាបញ្ហាអត់អាចទៅលើវាសនាវាសនាវាទៅជួបមកតាមើតើ
រោគឆៃនេះជឿគេល្អត្រឹមតើអាចារ្យបានរកឆៃបានរកមួយរបស់រកឆៃអូជឿរបស់រកឆៃតោះទៅស្រាអ្នកមកវិញអាចារ្យពិសាលោកបាទទៅបាត់លោកអូយួនមិនដឹងបាទពិសាលោកកែងរកឆៃរកមកក៏ពិសាគឺពីណា